សម្ដេចធិបតីអំពាវនាវឲ្យមានការចូលរួមផុសផុលដើម្បីស្ដារវិស័យទេសចរកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអំពាវនាវឲ្យមានការចូលរួមឲ្យបានផុសផុលបន្ថែមទៀតដើម្បីស្ដារវិស័យទេសចរកម្ពុជាទាំងទៅលើទិដ្ឋភាពគុណភាពនិងបរិមាណប្រកបដោយនិរន្តរភាពបរិយាប័ន្នយោងតាមសារលិខិតអបអសាទរទិវាទេសចរពិភពលោកឆ្នាំ2024ក្រោមប្រធានបទទេសចរនិងសន្តិភាពសម្ដេចធិបតីហ៊ុនម៉ាណែតបានលើកឡើងថាជាការពិតការអភិវឌ្ឍវិស័យទេសចរឲ្យក្លាយជាវិស័យសេដ្ឋកិច្ចសង្គមដ៏ចម្បងមួយសម្រាប់កម្ពុជាគឺទាមទារឲ្យមានការគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយដែលជានិច្ចកាលរាជរដ្ឋាភិបាលនេតការទី7នៃរដ្ឋសភាបានយកចិត្តទុកដាក់ខ្ពស់ទៅលើការធានាចីរភាពកំណើននៃវិស័យដ៏មានសារៈសំខាន់នេះក្នុងនោះផងដែរសម្ដេចធិបតីបានបញ្ជាក់ថាចំណុចនេះទាមទារចាំបាច់ឲ្យមានការបន្តគិតគូរលើការជំរុញពិពិធកម្មគំនិតច្នៃប្រឌិតនវានុវ័នដើម្បីធានាភាពប្រកួតប្រជែងនៃវិស័យទេសចរកម្ពុជានៅក្នុងកម្រិតតំបន់និងសកលលោកជាក់ស្ដែងកាលពីថ្ងៃទី5ខែសីហាឆ្នាំ2024កន្លងទៅរាជរដ្ឋាភិបាលនេតការទី7នៃរដ្ឋសភាបានសម្រេចជាប្រវត្តិសាស្ត្រក្នុងការបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនដេជោជាផ្លូវការដែលទាំងនេះគឺជាសមិទ្ធផលថ្មីជាប្រវត្តិសាស្ត្រសម្រាប់វិស័យទេសចរក៏ដូចជាគោលដៅពហុទេសចរថ្មីដែលនឹងផុសលេចត្រដែតត្រដឹមនៅអមតាមមាត់ព្រែកជីកហ្វូណនដេជោនេះអនាគតដ៏ខ្លីខាងមុខនេះសម្ដេចនាយករដ្ឋមន្ត្រីបន្ថែមថាសមិទ្ធផលថ្មីសំខាន់ជាច្រើនទៀតបានលេចចេញជារូបរាងបណ្ដាបណ្ដាសម្រាប់បម្រើឲ្យវិស័យទេសចរជារួមមានប្រលានយន្តហោះអន្តរជាតិថ្មីខេត្តសៀមរាបខ្នាត 4E ប្រលានយន្តហោះអន្តរជាតិខេត្តព្រះសីហនុដែលទើបតែធ្វើបច្ចុប្បន្នភាពឲ្យត្រូវស្តង់ដារអន្តរជាតិដែលមានផ្លូវរត់រហូតដល់3300ម៉ែត្រនិងជាពិសេសប្រលានយន្តហោះអន្តរជាតិដេជោក្រុងតាខ្មៅប្រភេទខ្នាតយក 4F ដែលអាចឲ្យគ្រប់ប្រភេទយន្តហោះទាំងអស់អាចចោះចតបានដែលនឹងត្រូវបើកឲ្យដំណើរការក្នុងដំណាក់កាលទី1នាដើមឆមាសទី1នៃឆ្នាំ2025ខាងមុខដ៏ខ្លីនេះសារលិខិតរបស់សម្ដេចធិបតីគូសបញ្ជាក់ថាក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការទ្វេភាគីត្រីភាគីពហុភាគីឬគ្រប់វិស័យរាប់ទាំងវិស័យទេសចរនេះផងកម្ពុជាតែងតែគោរពទៅលើគោលការណ៍សន្តិសហវិជ្ជមានរបស់សហគមន៍អន្តរជាតិហើយដែលសកម្មភាពទាំងនេះបានចូលរួមក្នុងការការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីរួមទាំងលើកកម្ពស់កិត្យានុភាពកម្ពុជានៅលើឆាកអន្តរជាតិក្នុងនោះសម្ដេចធិបតីបញ្ជាក់ថាសូមអំពាវនាវឲ្យមានការចូលរួមឲ្យបានផុសផុលបន្ថែមទៀតដើម្បីស្ដារវិស័យទេសចរកម្ពុជាទាំងទៅលើទិដ្ឋភាពគុណភាពនិងបរិមាណប្រកបដោយនិរន្តរភាពបរិយាប័ន្នដើម្បីឲ្យការអភិវឌ្ឍបានជាផ្លែផ្កាទៅគ្រប់ភាគីពាក់ព័ន្ធជាមួយគ្នានេះដើម្បីជាការចូលរួមអបអរសាទរទិវាទេសចរពិភពលោកឆ្នាំ2024ក្រោមប្រធានបទទេសចរនិងសន្តិភាពសម្ដេចធិបតីបានអំពាវនាវដល់ប្រជាពលរដ្ឋគ្រប់រូបក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធវិស័យឯកជនអង្គការជាតិនិងអន្តរជាតិចូលរួមគាំទ្រនិងរក្សាឲ្យបានសុខសន្តិភាពវិបុលភាពទាំងនៅក្នុងតម្លៃណាក៏ដោយមានសន្តិភាពទើបមានការអភិវឌ្ឍគ្រប់វិស័យជាពិសេសត្រូវរួមគ្នាអភិរក្សវិស័យទេសចរវប្បធម៌និងធម្មជាតិសហគមន៍ទេសចរវប្បធម៌ប្រពៃណីឧទ្យានជាតិព្រៃសហគមន៍ផ្សោតទន្លេមេគង្គព្រៃឈើការការពារបរិស្ថានការជំរុញបង្កើនគុណភាពផលិតផលនិងសេវាទេសចរការរក្សាបាននូវសុខសន្តិភាពសុវត្ថិភាពទេសចរការរក្សាភាពញញឹមរស់រាយរាក់ទាក់ជាប្រពៃណីរបស់ប្រជាជនក្នុងការធ្វើបដិសន្ធារកិច្ចស្វាគមន៍ភ្ញៀវយ៉ាងកក់ក្តៅក្នុងស្មារតីស្រឡាញ់រាប់អានសហប្រតិបត្តិការល្អជាពិសេសចូលរួមកាន់តែខ្លាំងក្លាដល់ចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អដើម្បីធ្វើឲ្យកម្ពុជាស័ក្តិសមជាព្រះរាជាណាចក្រអច្ឆរិយៈនិងក្លាយជាគោលដៅទេសចរលំដាប់ពិភពលោកអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសកលវិទ្យាល័យ Bill Bright LT The best quality of education in Cambodia វិតាមោទនភាពផលិតផលជាតិនំប៉័ងបាយ័នតែងតែនៅជាមួយលោកអ្នកគ្រប់កាលៈទេសៈទឹកពិសាកម្ពុជាជម្រើសដ៏ឆ្លាតវៃសម្រាប់សុខភាពអូខេដេវីឡាយើងជាអ្នកអភិវឌ្ឍអចលនទ្រព្យដែលរីកចម្រើនលឿនបំផុតនៅកម្ពុជាណាហ្កាវលទទួលយកនៅបទពិសោធន៍ដ៏អស្ចារ្យពីមណ្ឌលកំសាន្តប្រចាំតំបន់ទន្លេមេគង្គ